យើងនាំគ្នាទៅទស្សនានៅកន្លែងបំផ្លាញឈើនៅខេត្តព្រះវិហារវិញម្ដងបាទបាទអមិញនេះយើងនិយាយពីនៅខេត្តរតនគិរីបាទបាទហើយនិយាយចេះបាទបាទឥឡូវយើងធ្លាក់ទៅដល់ខេត្តព្រះវិហាររឿងបំផ្លាញឈើទៀតហើយបាទអញ្ចឹងកាលពីថ្ងៃទី25ខែតុលាឆ្នាំ2018នេះភ្នាក់ងារទូតធានអឹមបានចុះទៅផ្តិតយកព័ត៌មានរឿងកាប់បំផ្លាញព្រៃឈើមួយកន្លែងនៅភូមិខ្ជួរជ្រូកឃុំគូលែនខាងត្បូងស្រុកគូលែនខេត្តព្រះវិហារដោយបានឃើញមានក្រុមហ៊ុនមួយឈ្មោះ Blue Owin បាទគាត់មានដាក់ម៉ាស៊ីនអាជានៅក្នុងនោះហើយមានការដឹកជញ្ជូនឈើយ៉ាងច្រើនចូលទៅក្នុងតំបន់នោះបាទប្រភពព័ត៌មាននោះបានដឹងថាម្ចាស់ក្រុមហ៊ុននឹងមានឈ្មោះឡាំភេទប្រុសអាយុប្រហែលជា30ប្រហែលជា50ឆ្នាំរស់នៅក្នុងភូមិនេះតែម្ដងបាទហើយការរកស៊ីរបស់គាត់នោះគឺថាគាត់ដឹកឈើពីខាងក្រៅយកចូលទៅអាជានៅក្នុងនោះដោះស្លែមកហើយគេមិនដែលឃើញមានសមត្ថកិច្ចពាក់ព័ន្ធអាជ្ញាធរចុះទៅសួរនាំនៅក្នុងទីតាំងក្រុមហ៊ុន Blue Owin នេះទេអញ្ចឹងហើយបានប្រជាពលរដ្ឋសង្ស័យថាអាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធមានការគប់ខិតគ្នាជាមួយនឹងលោកឡាំដែលជាប្រធានក្រុមហ៊ុន Blue Owin នេះបាទអញ្ចឹងហើយបានគេសុំឲ្យលោកអភិបាលខេត្តព្រះវិហារលោកអ៊ុនចន្ទាមេត្តាចាត់វិធានការនិងដាក់កម្លាំងចុះទៅស្រាវជ្រាវផងថាតើនៅក្នុងក្រុមហ៊ុននោះមានអញ្ញាប័ណ្ណរកស៊ីត្រឹមត្រូវដែរឬអត់បាទហើយបើសិនជាអត់លោកត្រូវតែមានវិធានការបែបណានោះគឺទៅលើខាងអញ្ញាធរខេត្តបាទហើយប្រជាពលរដ្ឋនៅតំបន់ជិតជិតនោះក៏គាត់បានសំណពរផងដែរទៅកាន់អាយដាមសៃសខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានក្រុមចុះបង្ក្រាបបទល្មើសព្រៃឈើនៅកម្ពុជាមេតាចុះទៅមើលទីតាំងក្រុមហ៊ុន Blue Owin នេះផងព្រោះថាមានការដឹកជញ្ជូនឈើចូលទៅនឹងហើយថាអាចកបាំងណាធ្វើរបងបិទចិត្តមិនអាចមាននរណាទៅបានទេបាទអ្នកដែលចូលបានគឺតែមានក្រុមការងារនៅក្នុងក្រុមហ៊ុននោះប៉ុណ្ណោះហើយសន្តិសុខគេយាមតឹងរឹងបំផុតទាំងហើយអ្នកកសាតយើងនេះថតបានទិដ្ឋភាពលួចថតទៀតបាទលួចថតពីខាងក្រៅទៅទេចឹងហើយទូទូធានអឹមមិនអាចសុំការបកស្រាយពីលោកឡាំបាទដែលគេអះអាងថាម្ចាស់ក្រុមហ៊ុន Blue Owin នេះបានទេនៅថ្ងៃនេះបាទដោយសារមិនអាចមានលេខទំនាក់ទំនងបានអញ្ចឹងប្រសិនបើក្រុមហ៊ុនរបស់លោកមានអាជ្ញាប័ណ្ណរកស៊ីត្រឹមត្រូវក៏ទូទូធានអឹមមិនថាយដែរបាទប៉ុន្តែប្រសាបបើអត់ទេសូមអាជ្ញាធរសមត្ថកិច្ចពាក់ព័ន្ធមេត្តាចុះទៅមើលផងព្រោះថាឬសូម៉ាស៊ីនអាចឈើងងាងពេញនឹងក្រុមហ៊ុននឹងដោយអត់មាននរណាចុះទៅទេហើយការដឹកជញ្ជូនឈើចេញចូលនោះដូចជាអនាធិបតីបំផុតបាទនេះគឺថាសូមឲ្យមន្ត្រីជំនាញខាងរដ្ឋបាលព្រៃឈើស្រុកគូលែនបាទមេត្តាបើកភ្នែកមើលផងបាទតើវាយ៉ាងម៉េចនៅក្នុងទីតាំងនោះព្រោះប្រជាពលរដ្ឋគាត់ចាត់ប្រកាន់ថាដូចជាអត់មានច្បាប់ទម្លាប់អីទេនឹងហើយអញ្ចឹងទូទួលធានអឹមសូមជូនព័ត៌មានប៉ុណ្ណឹងហើយលោកប្រិទ្ធមានអីបន្តពីលើនឹងទេបាទបាទឥឡូវយើងងាកមករឿងមួយទៀតដោយរឿងនេះយើងមិនបាច់ខមមិនច្រើនទេព្រោះថាវិធីសាស្ត្រនៃអ្នកយកព័ត៌មានយើងច្រើនបាទអញ្ចឹងគាត់អាចយកព័ត៌មានបានសូម្បីតែក្រុមហ៊ុននឹងបាត់ទ្វារយ៉ាងណាក៏ដោយបាទបាទគ្មានន័យថាលំបាកទេត្រឹមត្រូវបាទអស់លោកមិនបាច់ចូលទៅក្នុងទេខ្ញុំនិយាយប៉ុណ្ណឹងដឹងហើយហើយបើថាឆ្ងល់ថាធ្វើម៉េចដើម្បីយកព័ត៌មានបានបាទតាកតមកខាងធានអំយើងបាទបាទក្នុងនោះក៏មានលេខនៅកញ្ចក់ទូទាត់ផងដែរបាទគឺអាចណែនាំមកបាននៅក្នុងនោះយើងអាចបកស្រាយថាតើយកវិធីណាបាទ